វីដេអូនេះទុកជាឯកសារនៃកម្មវិធីប្រឡងរួមនៅថ្នាក់ពុទ្ធិកមធ្យមសិក្សាទុតិយភូមិឆ្នាំទី1ទី2ទី3ឆ្នាំសិក្សានៅឆ្នាំម្សិញពុទ្ធសករាជ2569ត្រង់ថ្ងៃទី27-28 ខែធ្នូ2025កម្មវិធីប្រឡងរួមមណ្ឌលនៅវត្តកញ្ចុងកំពង់លាវហៅថាតំបន់ទី4នៅក្នុងខេត្តវិញឡុងថ្មីនេះគឺជាទស្សនវិជ្ជានៃគណៈកម្មការមេប្រយោគចូលមកហៅថាតាមការស្ម័គ្រចិត្តដើម្បីសម្រេចនូវជោគវាសនាប្រកេននឹងជូនដល់ប្រពេកសមណសិស្សនិងសិស្សថ្នាក់ពុទ្ធិកឆ្នាំទី1ទី2ទី3នៅក្នុងស្រុកកញ្ចុងស្រុកកញ្ចុងគឺស្រុកមួយដែលដឹកនៅក្នុងតំបន់នៃខេត្តប្រតាប៉ាំងកម្ពុជាក្រោមបច្ចុប្បន្នគឺស្រុកកញ្ចុងកន្លែងទៅជាខេត្តទៅជាឃុំទៅជាបណ្ដាឃុំនៅក្នុងស្រុកកញ្ចុងជាងហើយពេលនេះมันមានស្រុកมันមានឃុំទេកម្មវិធីប្រឡងហៅថាតំបន់ទី4ដែលព្រះអភិបាលពុទ្ធសាសនាព្រះសង្ឃខ្មែរពុទ្ធសាសនាវៀតណាមគឺប្រទេសជប៉ុនចន្ទសេរីថៃសុកសានប្រងបានរៀបចំនៅកម្មវិធីសិក្សាដើម្បីងាយស្រួលក្នុងការគ្រប់គ្រងទៅតាមតំបន់នីមួយៗមកពីបច្ចុប្បន្នដោយការវិវត្តនិងផ្លាស់ប្ដូរចំណុចតាមផ្លូវការរដ្ឋបាលបានផ្លាស់នៃភូមិភាគនីមួយៗបំបត្តិនៅខេត្ត3ចូលមកខេត្ត1ស្រុកទាំងអស់គឺត្រូវបាត់និងលើកឡើងយកឃុំជាធំវិញជាងហើយក្នុងមួយឃុំមានមួយវត្តឃុំមាន2វត្ត3វត្តជាងហើយពិបាកក្នុងការគ្រប់គ្រងហើយដើម្បីងាយស្រួលក្នុងការគ្រប់គ្រងនៃការសិក្សារៀនសូត្ររបស់ព្រះសង្ឃខ្មែរនៅគ្រប់នៅក្នុងខេត្តវិញឡុងថ្មីនេះគឺប្រងបានរៀបចំដាក់នៅក្នុងរៀបចំឲ្យទៅជាតំបន់គឺរួមមានក្នុងខេត្តឡុងហោគឺរួមមាន8តំបន់នៅក្នុងខេត្តប្រតាប៉ាំងចាស់គឺមាន7តំបន់ហើយនៅខេត្តឡុងហោចាស់គឺមាន1តំបន់រួមនៅខេត្តវិញឡុងថ្មីគឺមាន8តំបន់នៃការសិក្សារៀនសូត្ររបស់ព្រះសង្ឃខ្មែរអញ្ចឹងងាយស្រួលក្នុងការគ្រប់គ្រងអញ្ចឹងយើងចូលក្រឡេកមើលទស្សនវិជ្ជាដ៏ស្រស់បំព្រងនៅក្នុងឧបដ្ឋានសាលានៅវត្តកញ្ចុងកំពង់លាវវត្តកញ្ចុងកំពង់លាវជាវត្តមួយដឹកនៅក្នុងភូមិភាគនៃស្រុកកញ្ចុងជាកញ្ចុងឈ្មោះខ្មែររបស់យើងពីបរមរានមកចឹងហើយញាតិញោមពុទ្ធបរិស័ទបើយើងនិយាយអំពីតំបន់យើងមិនដឹងថានៅទីកន្លែងណាទេហៅថាតំបន់ទី4តែបើយើងនិយាយអំពីស្រុកកញ្ចុងយើងដឹងថាកញ្ចុងគឺនៅក្នុងស្រុកនៅក្នុងខេត្តប្រតាប៉ាំងអញ្ចឹងខេត្តប្រតាប៉ាំងគឺមាន8ស្រុកនិងទីរួមខេត្តណាចឹងហើយយើងអាចដឹងបានតាមការរៀបរាប់របស់ខ្ញុំបករណាអាភិបមានឈ្មោះចាស់និងឈ្មោះថ្មីអញ្ចឹងទស្សនវិជ្ជាដ៏ស្រស់ល្អនេះហើយគឺមានទាំងអ្នកគ្រូលោកគ្រូប្រសង់និងក្រហមស្ម័គ្រចិត្តចូលមកបំពេញតួនាទីជាគណៈមេប្រយោគគណៈមេប្រយោគនេះហើយគឺសិតតែជាតួជាកងជួរនៃគណៈគ្រូបង្រៀនបានបំពេញតួនាទីមួយឲ្យឈ្មោះថាគ្រូបង្រៀនស្ម័គ្រចិត្តដើម្បីហៅថាតំប៉ាំងស្នងសរសៃផ្លាស់វេនបន្តគ្នាគ្រូចាស់ឈប់គ្រូថ្មីចូលមកដើម្បីបង្រៀនដល់កុលបុត្រខ្មែរយើងនៅកម្ពុជាក្រោមឲ្យហៅថាឲ្យចេះយល់ដឹងហើយនឹងស្គាល់ខ្លួនឯងថាមកពីណាអញ្ចឹងគឺចូលប្រលិកមើលគ្រូបង្រៀនគេថានៅក្មេងសិតតែដឹកងូកណ្ដុងហាណាតែគេហៅគ្រូហាទស្សនវិជ្ជាដ៏ល្អប្រពៃមួយនេះយើងទុកជាឯកសារដើម្បីចែកចម្លែកដល់ខ្មែរយើងទូទាំងពិភពលោកមានខ្មែរក្រោមខ្មែរកណ្ដាលឥឡូវយើងបាត់ខ្មែរលើហើយនៅសល់តែខ្មែរកណ្ដាលហើយនិងខ្មែរក្រោមពេលនេះគឺជាទស្សនវិជ្ជាទូទាំងខេត្តឡុងហោហើយដែលមានតាំង8តំបន់ដាក់កម្មវិធីប្រឡងថ្នាក់ពុទ្ធិកាបឋមសិក្សា
មាន3ថ្នាក់អញ្ចឹងតំបន់នីមួយរួមចូលគ្នាមកប្រឡងក្នុងទីនេះហៅថាមណ្ឌលប្រឡងនៅវត្តកញ្ចុងកំពង់លាវជាតំបន់ទី4ឬក៏ហៅថាមណ្ឌលទី4នេះជាឯកសារវីដេអូនៅក្នុងឧបដ្ឋានសាលាវត្តកញ្ចុងកំពង់លាវបានយកនៅឧបដ្ឋានសាលានេះធ្វើជាទីកន្លែងសម្រាប់ពិនិត្យវិញ្ញាសាឬគេហៅថាឲ្យបន្ទុះ